ឡោះវ៉ាងអានស៊ឺនិយាយនេះត្រឹមត្រូវណាស់ក្រាបទូលព្រះអង្គលោកម្ចាស់វ៉ាងគួយសុំចូលគាល់ទីនេះសំហេតផលព្រះអង្គលោកម្ចាស់វ៉ាងគួយសុំចូលគាល់ណ៎ណាលោកម្ចាស់វ៉ាងគួយມັນជួបមិនជួបឯងមិនឃើញយើងកំពុងតែរវល់ទេក្រាបទូលពេលនេះព្រះអង្គមិនឃើញតែវ៉ាងអានស៊ឺសូម្បីតែលោកម្ចាស់វ៉ាងគួយក៏មិនអោយចូលគាល់ដែរ រីអៃអានឈីអូយ៉ាងស៊ីវហ្វានចិនចិនកុងលៀងដែលជាមន្ត្រីចាស់ចាស់ក៏ទ្រង់មិនរវល់ដែរហើយមើលទៅកែប្រែច្បាប់ចាស់ប្រៀបដូចជាព្រួយបាញ់ទៅមុខដកមកវិញមិនបានថ្មីត្បិតថាហានឈីអូយ៉ាងស៊ីវឯងក៏ភាពពាជាពេលក៏ដោយតែពេលនេះព្រាជាគឺស្ដាប់តែយោបល់វ៉ាងអានស៊ឺប៉ុណ្ណោះអ្នកទាំងនោះស្រែកយ៉ាងណាក៏វាឥតប្រយោជន៍ដែរ ហានឈីនិងអូយ៉ាងស៊ីវឯកភាពពាជាពេលនៅមានសឺម៉ាគាំម្នាក់ទៀតគេគឺជាអ្នកប្រកាសប្រឆាំងកែប្រែច្បាប់ចាស់ទៅជាថ្មីព្រះរាជាចេះតែបន្ធូរបន្ថយទៅគេបណ្ឌិតនេះពិតជាពិបាកណាស់លោកម្ចាស់វងលោកកត់ទៅមើលតើពួកយើងគួរដោះស្រាយយ៉ាងណាទៅកែប្រែច្បាប់ជារឿងខុសវិន័យជីដូចជីតាពួកយើងមិនអាចឯកភាពបាន ប៉ុន្តែព្រះជាបានតាំងប្រតិជំរុញប្រើច្បាប់ថ្មីទៅហើយមិនថាទៅមុខឬថយក្រោយក៏មិនមែនជារឿងល្អដែរតាមដែលខ្ញុំយល់រឿងដែលល្អបំផុតគឺចាំតែមើលទៅបាត់ហើយលាក់មុខលាក់មាត់ចាំតែមើលទៅលោកម្ចាស់វាងនិយាយត្រូវ ក៏សុម័យកំពុងតែរៀនអានកំណាព្យការធ្វើដំណើរទៅមុខមិនបានសម្រេចបាយជាជួនគ្រោះថ្នាក់ទៅវិញសុម័យម៉ែតូចសុម័យហេតុអីបានជាឯងនៅទីនេះសូត្រកំណាព្យម្នាក់ឯងអញ្ចឹងណាអ្នកមានជាអ្នកឲ្យខ្ញុំអាន សូមឲ្យអ្នកស្រីស្និទ្ធស្នាលគ្នាណាស់នាងគឺសេលៀនណាចាអ្នកស្រីខ្ញុំធ្លាប់លើគេនិយាយពីនាងថ្ងៃនេះបានជួបបងស្រីពិតជាស្អាតអស់ចាមែនមិនខុសពីគេនិយាយទេអ្នកស្រីនិយាយយ៉ាងនេះដូចជាមិនអាប់ខ្ញុំពេកហើយអ្នកស្រីមានសម្រស់ល្អលើសគេប្រៀបដូចជាបុប្ផាមួយតងមនុស្សដូចខ្ញុំមិនអាចប្រៀបបាននោះទេមិនបាច់ដាក់ខ្លួនយ៉ាងនេះទេបងសួរសឺតែងតែសរសើរនាងណា សុម័យប្រយ័ត្នប្រយែងប្រយ័ត្នធ្លាក់ណាម៉ែតាខ្ញុំមិនចេះធ្លាក់ទេអ្នកមីងលៀនតែកាលណែនាំខ្ញុំទៅដើរលេងសុម័យអ្នកមីងលៀនល្អនឹងឯងណាស់ហ៎ណាអូនណាអ្នកមីងលៀនថ្នាក់ក្រុមឯងដូចជាម្ដាយមែនទេមែនហើយប៉ុន្តែអ្នកមីងលៀនរត់ថ្ងៃមករៀនឲ្យខ្ញុំរៀនខ្ញុំខ្លាចគាត់បាយណា សុម័យគឺអ្នកមីងលៀនល្អឬមួយក៏ម៉ែតូចនេះល្អជាងឯងនិយាយទៅល្អដូចគ្នាប៉ុន្តែខ្ញុំមិនខ្លាចម៉ែតូចនោះទេឯងនេះខូចណាសុម័យឪពុកឯងនឹងអ្នកមីងលៀនល្អនឹងគ្នាដែរទេគាត់តាំងពីគេមិនល្អនឹងគ្នាពួកគាត់តាំងពីកំរោះជួបគ្នាណាអ្នកមីងលៀនមិនថ្ងៃមិនថ្ងៃមិនចេញពីផ្ទះទេហើយ
ai có mình chăng hôm bài cho mỗi bộ khăn mà đong na cứ khi em lược mà hôm giờ ta ai có bị xa mà lúc đó chỉ nẹ mình còn khuyên tê bà sân chỉ mình cầm hôm chạm mạch lẹ mục lẹ mặt của anh nó mai tôi nhìn dây thăm mạch nữa mình ấy tê ta ngày nay bây giờ sáu chín na, nè đây mà hộp bái có chén đai, nè dòng chữ hộp chén từ, tai mình đang thầm hộp nên chụp chật được ọt tê, nè xe liền, chập hộp nên từ na, nè mình, công tục chấm chỉ nè đặt tay ấy, nè mình, mà hộp ngày nay hạt ấy mình chỉ có phải bị rót đong, dòng chữ ngày nay mình muốn mà hộp bái chén, chấm có thầm hộp bị về một tiết, nè mình, chấm cho không cua sa su. ជាអ្នកគ្រប់គ្រងការចំណាយក្នុងគ្រួសារព្រមទាំងក្នុងមួយថ្ងៃ3ពេលទាំងការស្លៀកពាក់អ្នកមីងក៏ដឹងដែរមានបងព្រមទាំងបងប្រុសសុឆៈប្រាក់ខែក៏មិនច្រើនគ្រួសារយើងមិនមែនជាគ្រួសារអ្នកមានទេម្យ៉ាងទៀតមានមនុស្សជាច្រើនហូបបាយជាមួយគ្នាហេតុនេះហើយយើងត្រូវតែកាត់បន្ថយសន្សំសំចៃបន្តិចទៅបានណាដូច្នេះបញ្ជីត្រូវតែពិនិត្យឡើងវិញយន្តជឺការចំណាយក្នុងគ្រួសារគឺនឹងជាអ្នកគ្រប់គ្រងថ្ងៃនេះថែមហូបពីបិមុខក៏ព្រោះតែយើងទាំងអស់គ្នានឹងសប្បាយចិត្តដែរសត្វតែជាមនុស្សក្នុងគ្រួសារតែមួយមិនមែនមានបន្ទានចូលឆ្នាំឯណាចាំបាច់ធ្វើច្រើនយ៉ាងនេះធ្វើអីចំលែងហើយនេះគឺជាប្រពន្ធល្អហើយពូកាគិតគូកាងរស់នៅយ៉ាងនេះហេបងប្រុសក៏មិនទូអ្នកបងអីអ្នកបងក៏ចង់ឲ្យគ្រូសាននេះល្អដែរប៉ុន្តែសម្ដីរបស់គេចូលទៅជារបស់សេលៀនហាក់ដូចជានាងរស់ដែលសានតែពួកយើងនិយាយស្ដីមិនចេះគិតពីអ្នកដទៃសោះបងប្រុសកុំបារម្ភជ្រុលអ្នកនាងសេលៀនជាមនុស្សនឹងខុសនឹងត្រូវមិនប្រកាន់ទេយកប្រពន្ធដែលចេះសន្សំសំចៃគឺជាការល្អចំណែកពួកយើងរស់នៅក្នុងព្រៃភ្នំរស់នៅតែម្នាក់ឯងមិនចាំបាច់ខ្វល់ខ្វាយនេះខ្វល់ខ្វាយនោះទេរស់នៅជាប្រជារាស្រ្តធម្មតាក៏ស្រួលម្យ៉ាងដែរបងប្រុសកុំនិយាយដូច្នេះកិច្ចការរាជការកសាងមហាមេឃកំពុងតែរងចាំបងប្រុសនៅស្រុកម៉ៃចៅតូចតាចធ្វើឲ្យបងបោះបង់នៅអដាមកតិរបស់បងខ្ញុំយល់ថាពេលនេះកាន់ទុកគ្រប់ចំនួនហើយបងគួរតែបានហើយសុជាបងដឹងហើយសំជើញបងលោកម្ចាស់លីមកហើយសូមគោរពលោកម្ចាស់វ៉ៅលោកម្ចាស់លីមិននឹកស្មានថាលោកមកឆាប់ដល់ក្រោយពីទទួលសម្បត្តិអ្នកមានបុណ្យខ្ញុំក៏ប្រយ័ត្នប្រយែលមកកាត់ទីនេះតែម្ដងមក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 ថ្ងៃក្រោយខ្ញុំហៅខ្ញុំថាអ្នកមានបុណ្យទៀតហើយឈ្មោះខ្ញុំតែម្ដងទៅបាត់កោទេបាត់កោទេលោកម្ចាស់រៀនសុទ្ធជ្រៅជ្រះយល់ដឹងទលុបទលាយតាមរយៈឆ្លោកឆ្លើយសម្បត្តិជាមួយនឹងលោកធ្វើឲ្យខ្ញុំមានការយល់ដឹងកាន់តែច្រើនថែមទៀតលោកម្ចាស់ជួយលើកស្ទួយដល់ខ្ញុំយ៉ាងនេះខ្ញុំហៅលោកជាអ្នកមានគុណគឺបញ្ជូលពីទីមិនកោទេបើគេមិនដឹងគេស្មានថាយើងជាបាក់ពួកនឹងគ្នានេះយល់ល្អហៅតាមឋានៈរបស់ខ្លួនតែម្ដងទៅអោះខ្ញុំនឹងធ្វើតាមបញ្ជាមើលទៅលោកមិនតន់ទៅចោះឈ្មោះនៅក្នុងសំណាក់ទីចាត់ការនៅឡើយទេនេះជម្រាបឲ្យត្រង់ទៅចោះខ្ញុំទើបតែមកដល់មុខផ្ទះលោកតាមច្បាប់មហាសង្ឃមន្ត្រីដូថ្មីមិនត្រូវជប់នៅណាផ្ទាល់ខ្លួនទេនេះពុកការងារចាំបាច់វាគឺជារឿងផ្សេងអឺមិនហើយមិនហើយអ្នកប្រុសនិយាយត្រូវណ៎ហើយចុះអូនចំពោះរឿងនេះក៏លោកក៏បានដឹងដែរមែនទេខ្ញុំដឹងខ្លះខ្លះបើអញ្ចឹងលោកយល់ថាគួរធ្វើយ៉ាងម៉េចដែរកិច្ចការចាំបាច់គឺសុភរិជាតែតាំងលោកជាមន្ត្រីរូបការងារដែលចេញរាជសារមួយច្បាប់ជិះវាមានការប្រែប្រួលបើមិនអញ្ចឹងការកែប្រែច្បាប់បន្ទាត់ចាប់ផ្ដើមក៏ត្រូវប្រាជ័យទៅហើយលោកម្ចាស់ខ្ញុំនៅរាជការយូរឆ្នាំស្គាល់មនុស្សក៏ច្រើនកិច្ចការនេះទុកឲ្យខ្ញុំជាអ្នកចាត់ការទៅចុះអញ្ចឹងក៏បានសំជើចូលលោកម្ចាស់ហោលោកស៊ីសំជើអង្គុយបាទលោកម្ចាស់លោកទើបតែមកដល់រាជធានីក៏មករកខ្ញុំភ្លាមខ្ញុំពិតជាមានការរំភើបចិត្តណាស់ភ្លេចហើយហ៎យើងជាបងប្អូនរាប់អត់គ្នាណាមកមកមកបាទបាទខ្ញុំត្រេកអរណាស់ដែលលោកម្ចាស់បានឡើងបុណ្យស័ក្តិរីឯខ្ញុំគឺនៅដដែលអេលោកស៊ីលោកក៏ជាមន្ត្រីរាជការជាបងប្អូនរបស់ឪយ៉ាងសៀវហេតុអីបានជានិយាយយ៉ាងនេះអាយ៉ាលោកម្ចាស់កុំសាច់ចំអកខ្ញុំអី
តើលោកម្ចាស់ដឹងទេខ្ញុំដូចជាខ្លួនមួយយ៉ាងចឹងណាអាយ៉ាទោះជាយ៉ាងណាក៏ធ្លាប់ប្រឡងជាប់ដែរហេតុអីបាទជាគ្មានការងារធ្វើយ៉ាងនេះនោះគឺមកពីខ្ញុំធ្វើឲ្យបងថ្លៃរបស់ខ្ញុំមិនសប្បាយចិត្តខ្ញុំដូចជាមិនយល់អូយ៉ាងស៊ីវមិនជួយលោកតែក៏មិនធ្វើបាបលោកដែរតាំងពីបងស្រីខ្ញុំស្លាប់ទៅបាត់បងថ្លៃរបស់ខ្ញុំគាត់ណែហើយលោកស៊ីព្រះជាក្រុងរាជថ្មីត្រូវកែប្រែច្បាប់ចាស់កាលនោះយើងទាំងពីររួមការងារជាមួយគ្នាខ្ញុំក៏ដឹងដែរលោកមិនមែនជាមនុស្សគ្រប់ច្បាប់ចាស់តាពិតខ្ញុំក៏មានការចង់ពឹកពាក់លោកដែរព្រះជាតែងតាំងវាងអានសឺជាអ្នកគ្រប់គ្រងការងារកែប្រែច្បាប់ថ្មីតែអូវយ៉ាងស៊ីមិនប្រົບចេញសាបជាគិតយ៉ាងម៉េចទៅអាយ៉ាខ្ញុំគិតហើយគិតទៀតមានតែលោកស៊ីទេទើបអាចជួយយើងបានលោកម្ចាស់លោកម្ចាស់ប្រាប់ខ្ញុំម្ចាស់ខ្ញុំនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពអរគុណហើយលោកស៊ីសូមជឿបាទបាទសូមជឿខ្ញុំលើកថាលោកអូវយ៉ាងស៊ីជាមួយនឹងគោលប្រសាទរបស់គេមានការលួចលាក់ស្លាកគ្នាមែនទេលោកប្រុសលើកលាយជួយទៅទៅហើយជាឬអសិលធម៌បែបនេះគាត់គឺជាបីលុយក៏អាចកាត់ឡើងដែរយើងទាំងអាចធ្វើតាមបីដំណៃដោយស្បាត់មិនបាននោះទេពីបាទហៅអ៊ូស៊ូចូលមកគាត់ដាក់ថ្នាក់ពិសេសទូបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គអ៊ូស៊ូសាររបស់ចាងជីឈីធ្វើការប្តឹងអូវយ៉ាងស៊ូមានការពាក់ព័ន្ធលួចលាក់ស្រឡាញ់គ្នាជាមួយនឹងកូនប្រសាររបស់គាត់ជាងស៊ូលោកតើមើលចាងជីឈីនិយាយនេះមានផុសតាំងទេក្រាបទូព្រះអង្គចាងជីឈីគេនិយាយថាមានថ្ងៃមួយនោះគេទៅសួរសុខទុក្ខអូវយ៉ាងស៊ូចៃដន្យនៅទីនោះគេបានជួបនឹងប្អូនថ្លៃរបស់អូវយ៉ាងស៊ូឈ្មោះថាស៊ីចុងយូគឺស៊ីចុងយូជាអ្នករៀបរាប់ប្រាប់ចាងជីឈីថាអូវយ៉ាងស៊ូគេប្រព្រឹត្តអំពើថោកទាបលួចស្រឡាញ់គ្នាចាងជីឈីនិយាយថាលោកស៊ីនិយាយប្រេះផ្ដាសតែស៊ីចុងយូគេបែរជានិយាយថាគេមានភ័ស្តុតាងពិតប្រាកដគេបានឃើញបងថ្លៃរបស់ខ្លួនលួចស្រឡាញ់កូនប្រសាររបស់ខ្លួនឯងចាងជីឈីមិនជឿទេបែរជាមកសួរទូបង្គំទូបង្គំយល់ថារឿងនេះគឺជារឿងបុគ្គលគ្មានអ្នកដឹងត្រូវធ្វើការស្រាវជ្រាវរកការពិតក៏ប៉ុន្តែចាងជីឈីក៏បានយកឯកសារមកថ្វាយព្រះអង្គតែម្ដងអូយ៉ាងសៀវជាកម្ពុជាអ្នកប្រាជ្ញទី1ហេតុអីបានជាធ្វើយ៉ាងនេះអូស៊ូយើងនឹងថាលោកជាមនុស្សត្រឹមត្រូវធ្វើអ្វីយុត្តិធម៌លោកទៅស្រាវជ្រាវព្រមទៅទទួលព្រះរាជបញ្ជាទូលបង្គំតស៊ូធ្វើការងារជាង40ឆ្នាំទោះជាយ៉ាងណាមិនអាចបំភ្លេចទូនីតិរបស់ខ្លួនឡើយទូលបង្គំតាំងចិត្តស្មោះត្រង់ចំពោះព្រះអង្គដូច្នេះមានមនុស្សជាច្រើនសອບខ្ពើមហើយប្រើពាក្យអាក្រក់ចោទលើទូលបង្គំពាក្យទាំងនេះគឺជាពាក្យចចាមអារាមអាក្រក់ជាទីបំផុតធ្វើឲ្យទូលបង្គំមានការអាម៉ាស់មុខជាពន់ពេកសូមព្រះអង្គទ្រង់យល់ដល់ទូលបង្គំតស៊ូរាប់សិបឆ្នាំកន្លងមករាជានុញ្ញាតឲ្យទូលបង្គំសូមលាឈប់ពីតំណែងហើយចូលនិវត្តន៍ចុះអូយ៉ាងស៊ីវហេតុអីមិនឃើញចូលសាវនាកាក្រាបទូលថ្មីនេះពាក្យចចាមអារម្មណ៍អាក្រក់ច្រើនណាស់ពាក្យទាំងនេះធ្វើឲ្យប៉ះពាល់ដល់លោកអូយ៉ាងខ្លាំងណាស់សូមព្រះអង្គមេត្តាយល់ដល់ការតស៊ូរបស់លោកអូយ៉ាងនិងស្ដាប់ចិត្តរបស់អូយ៉ាងនេះជាសាររបស់អូយ៉ាងស៊ីវពឹងទូបង្គំយកមកថ្វាយដល់ព្រះអង្គព្រះអង្គទូបង្គំមានការចង់ទូលព្រះអង្គនិយាយតើមើលព្រះអង្គទូបង្គំយល់ថាពាក្យចចាមអារ៉ាប់ទាំងនេះសត្វតែជាពាក្យប្រមាថមើលងាយដោយមានបបដកអាក្រក់អត្តចរិតរបស់លោកអូយ៉ាងស៊ីវស្អាតស្អប់អ្នកណាក៏គេដឹកដែរទ
tu bọc cung sâu bà ơ rì chết giá đập bây xào chiêu rốt cả bứt ở khơi đập bây rốt chút thì thoa chút lúc mà cha âu giảng siêu trong đây đẹp đại bọc có bịa cho cha bà rằm trâu tài tờ tù tù tam lâu chậm bọc bà ông lúc mà cha sư mà con dây ni trầm trầm nà lúc mà cha âu giảng cư chưa cập bún đập ra nhạc nông rì chá mân trâu ở kì bà mát tì rừng ní dân mang xào chiêu cho bà hai cư bà ôn thay bọc âu giảng siêu chung mô si chồng chú đại lúc mà cha âu giảng siêu bạc đề sai phần nông bò bọc luôn mang chì miên cùng nông chung bù lúc âu giảng siêu bằng có bị cha mà rám cho tờ lưu âu giảng siêu bằng tay chàng chì chí ọt đăng bị càng bất giảng ná có thoái xa bắt đăng âu giảng siêu thưa ơi âu giảng siêu ở mạc mốc bên ní chàng chì chí trời tờ lẹ thả nạ chì mê tòa bà rong nào ở châu trong nay si chàng dù trời bình chú tập rụng nàn bà ông mi bà phần nhà nhìn nè thân ông bà tình nào lục tiệt, ồ, lục Âu Giang, Âu Giang, mất sầm lạnh, thưa bạc lục bị hỏi, lục Âu Giang, bị chỉ bà sào chia rốt cả bất khởi hơi, tụm lẹ bọn dạ chiêng chữ chi, bật đành si chồng du, chồng đại lục, bật chẳng bài tử đà, hơi bài bị đi thiên đi lục tiệt, sầm lạnh. Không phải này ta lúc được lại ấy tiết bệt hả ơi chưa cả bật nào mình nó quay được cuộc chụp lại nó mà nè thật bị sống trình cười tưởng nào cười tưởng cười tưởng bà chúng đôi chìm miên ả rộng thuyền thọc lặng nó chúng mình chẳng phải chê chùm nguyên nâng mà nó hạ cỡ tên lúc tiết tiết đôi chứ này chúng có sống tranh kia đi thịnh กะไวลีไทยไปบ้านในเยธาดอกแรงเปรียบสองเอามีนสไลพีหาปีพนมมวยแต่พนมมวยรอกพนมมวยเตียนเฮ้ยกาปดขึ้นมันกูนักขนมริชกาจำนายขึ้นก็จังรู้ไอ้บ้านสบายปีไปทางไหนได้ลูกสบายเฮ้ยตาริชกาขึ้นยาวไปมดสำลันจ้ะปีนี้ริชกาก็ปุ้งแต่เต่ากาเหมือนดุโลกจิตเติบพอดเนี่ยนาช่วยดับริจิตทำไมเติบมหากษัตริย์ทำไมลังกรงดีฉบับเติบไก่แปรเข้มขลุ่นไอแปรหายจิมันไอเติบรวยดีเฮ้ยปริจิบานสมรัยปฏิเติบเฮ้ยมอปิสดับวางอ่านซื้อกาไก่แปรฉบับประกอบจิมีนกาจุลบดไปดูดังบิดเพียบชูจับบอลบาสันจะยืมปลาสู้ซื้อปลาวิธีดังโดบันติกมหาส่งยืมประหารจะบิดสังคมโลกคือจะบันเทิงจอดผู้ให้ไอ้บรรทุนเติมประหักสัตว์อันดากุดบาสู้ซื้อเต้ารุ่งคานคือจะรู้บุญแดกยมสลายคลังนะจับปู่บกเรียบหากสัตว์ก็มาสนับยืงได้นะสู้สื่อกู้เชี่ยกังปุ่นเนี่ยมีนติบกศลท้ายกระไรส้มลูกตั้งปีช่วยนายนอมกีพองขยมบังพญาสมบัติเติมมวยฉบับเรียบรอบปีมูลให้ดอกบักขยมยางลุ่มอัดสู้สื่อกันตกกระบใบฉน้ำเต้าแต่เวิลมาวิ่งโดยชนิดเฮยส้มลูกมาจากตั้งปีช่วยนายนอมกีบันทามติดพองเลสำหรับจ่าสมกบบารมกฤษักราชนางมวยปอนหกสัปปีในครองคายใบเอื้อยางเสียงเตยจ่าจิงปิริทินีบังเพราะไม่บ้านจินเตียซ้ำเลยบังเพราะสมบัติบารมีจ่าเอื้อยางเสียงสมบัติบารมีครัวมันไหนเต้จำมันไต้สันเต้บางเพราะเชื่อมลือทางลูกรูปบันสมจะเจนปิดดำไนปีนี้เจียจะไว้สกนชิงเจ้าอ
បងប្រុសសម្បត្តិរបស់វាងអានស៊ឺឆ្នាំទៅខែ9ទទួលបានខ្ញុំឲ្យបងប្រុសមើលបងមិនមើលបងភ្លេចទុកនៅកន្លែងណាហើយមែនទេអាបងប្រុសណែណែរកឃើញហើយទៅវិញទៅកាន់រីទីនេះបងប្រុសថាម៉េចនេះគឺច្បាប់ថ្មីស្អីទៅអ្នកណាកែប្រែច្បាប់យ៉ាងនេះធ្វើចឹងរីឆ្កាប្រកាសជាមានការជួលច្បាប់សុជាសេលៀនរៀបចំទៅថ្ងៃស្អែកពួកយើងទៅរីទីនេះបានតែងតាំងវាងអានស៊ឺជាមហាអ្នកប្រាជ្ញសំណាក់លងធូដោះស្រាយព្រះរាជកិច្ចទទួលខុសត្រូវកែប្រែច្បាប់ថ្មីលីវវៃឈិញចាងហឹងជាអ្នកត្រួតពិនិត្យអសរសាស្ត្រនៃច្បាប់ថ្មីហើយនឹងពិនិត្យពិចារណាពីគោលការណ៍ច្បាប់ថ្មីទាំងឡាយចប់ព្រះរាជបញ្ជាសូមថ្វាយព្រះពរព្រះអង្គមានប្រជញ្ញៈយឺនយូរហើយយ៉ាលោកម្ចាស់ហេតុអីបានជាប្រឡាក់ពេញខ្លួនយ៉ាងនេះសិភៅនេះទុកមកខាងសិនទៅបាត់ទេម្យ៉ាមើលចុះអើបងប្រឡាក់សិតតែមហូបអត់ទៅហើយម៉ាម៉ាម៉ាដូចចេញទៅដូចចេញទៅអើលឡើងម៉ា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 ដូចចេញទៅខ្ញុំគ្មានពេលទំនេរទេលោកម្ចាស់ទោះជារវល់យ៉ាងណាក៏ត្រូវតែផ្លាស់ខោអាវសិនចាំប្រសាបាយដែរលោកម្ចាស់លោកម្ចាស់ជាមន្ត្រីជាន់ខ្ពស់មិនអាចធ្វើអ្វីតាមចិត្តនឹកឃើញដូចកាលពីមុនទេណាណោះអាយ៉ាតែគ្រូសាស្ត្របានកាអីទៅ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 លោកម្ចាស់ធ្វើអ្វីក៏ត្រូវដែរដូចជាកូនក្មេងមែនលោកម្ចាស់លីវេឈិញនិងចាងហាំងសុំជប់លោកម្ចាស់បាទអញ្ជើញគាត់មកលោកម្ចាស់ទាំងពីរសុំជួយចូលអាយ៉ាលោកម្ចាស់ទាំងពីរលោកម្ចាស់បាទសួស្តីលោកម្ចាស់សួស្តីមកលោកទាំងពីរសុំជួយអង្គុយពួកឯងអឺឆាប់មកលើកបាយម្ហូបចេញទៅដល់ជួយអង្គុយបាត់ហើយបាត់ហើយសុំជួយសុំជួយលោកវាងច្បាប់ផ្នែកដឹកជញ្ជូននិងផ្នែកស្រែចម្ការកំពុងតែព្រៀងមិត្តយុវបាទប្រកាសជារួចរាល់ចំណែកខ្ញុំពេលនេះកំពុងតែព្រៀងច្បាប់មួយចំនួនដើម្បីឲ្យផ្នែកត្រួតពិនិត្យបន្ទាប់មកចម្លងថ្វាយព្រះមហាក្សត្រទូតរួចហើយប្រកាសជាទូទៅតែម្ដងមែនហើយមែនហើយជឿហើយអើលោកដូចជាថ្នមធំពេកហើយអើលោកនៅសានចុងចេះតែជំរុញឲ្យគេប្រើប្រាស់ច្បាប់ថ្មីអនុវត្តច្បាប់ថ្មីក៏កែប្រែច្បាប់លើកនេះគឺមានការតាក់ទងដល់វាសនារបស់ជាតិបើសិនជាបានជោគជ័យមហាសង្ឃរបស់យើងប្រកាសជាខ្លាំងក្លាអស់ចាអញ្ចឹងហើយពួកលោកត្រូវបញ្ចេញថ្វីដៃឲ្យអស់ពីកម្លាំងកាយចិត្តពួកយើងរួមសុខរួមទុក្ខជាមួយគ្នាដើម្បីអនាគតមហាសង្ឃលោកម្ចាស់ខ្ញុំប្រកាសជាប្រឹងឲ្យអស់ពីលទ្ធភាពសម្រាប់កិច្ចការឲ្យបានអស់ត្រូវហើយលោកគឺជាមិត្តរួមថ្នាក់របស់ស៊ូស៊ឺយើងលើថាគេមករីធានីហើយប៉ិតមែនប្រហែលថ្ងៃទៀតគាត់នឹងមកដល់ខ្ញុំហើយនឹងស៊ូស៊ឺមានការសន្យានឹងគ្នាយើងទាំងពីរនាក់អនុវត្តគោលការណ៍ថ្មីក្នុងតំបន់រៀងៗខ្លួនលើកនេះគេមកដល់រីធានីការកែប្រែច្បាប់នេះប្រកាសជាប្រៀបដូចជាខ្លះដូចស្លាប់យ៉ាងចឹងយើងនឹងមានសង្ឃឹមច្រើនណាស់ទេពកសោរបស់ស៊ូស៊ឺពិតជាខ្លាំងក្លាគួរឲ្យជឿជាក់សូមអបអរសាទរលោកម្ចាស់លោកម្ចាស់អឺលោកម្ចាស់វ៉ាន់ចិនជួយមកដល់អូបាទជួយជួលបាទអឺមកដងនេះគឺគ្នាឯងមើលគ្នាឯងហើយលោកម្ចាស់យ៉ាប់មិនហើយខ្ញុំធ្វើតាព្រះរាជបញ្ជាមកជួបលោកម្ចាស់លោកម្ចាស់វ៉ាន់និយាយឲ្យត្រង់មកចុះហេមើលទៅលោកដូចជាមានចិត្តតែសាជាខ្ញុំទៅទៀតអូបងៗគួយទៅព្រះរាជាបន្ទាត់មកឈប់ដំណែងខ្ញុំជាអបរាជនៅឡើយមែនទេហេមិនក៏និយាយយ៉ាងនេះលោកមិនបានចូលសាវនាការប្របាទថ្ងៃព្រះរាជាពិតជាបារម្ភណាស់ហេតុនេះហើយបានជាឲ្យខ្ញុំមកសួរសុខទុក្ខលោកហូអាយ៉ាជួនកាលមិនស្រួលខ្លួនម្ដងមិនគួរឲ្យព្រះរាជាខ្វល់ខ្វាយប្រតិយ៉ាងនេះវាមិនសមសោះ
Khiom bạn phía xa mấy đỏ rùi ta hỡi. Xong chốc bị đậm đáy, tư tờ tu đậm đáy đều cả vinh. Hết ấy bạn chưa bị chìa, nâu hàm khoát khiom thu ấy tiết. Cả nó mà bật bên lúc mà chả tế bị chìa, có bật ai cơ rộng rít bạn đáy. ព្រះរាជាតែងតែដឹកដល់លោកម្ចាស់ជានិច្ចម្ល៉េះហើយសូមលោកម្ចាស់ជួយដល់ព្រះរាជាសម្រេចព្រះកិច្ចការដ៏សំខាន់នេះផងចុះហេហេលោកម្ចាស់ហ្វានមនុស្សយើងត្រូវតែមានការដឹងខ្លួនត្រូវស្គាល់ពីសភាពការផងពេលនេះខ្ញុំមិនស័ក្តិសមក្នុងសម័យកាលនេះទេហាមន្ត្រីកាណាបម្រើការងារក្នុងពេលនោះមនុស្សថ្មីត្រូវដូរមនុស្សចាស់ រាជការក៏មានភាពរស់រវើកវ៉ាអានសឺនឹងខ្លាយទៅជាលោកអបរាជយើងមានរឿងអីនោះចាប់គេដែលយើងចេញពីដំណៃទុកឲ្យយើងប្រគល់ដំណៃទៅគេវិញល្អជាងលោកនិយាយយ៉ាងនេះតាមការពិតខ្ញុំមកគឺដើម្បីពន្យល់លោកតែលោកបែរជាពន្យល់ខ្ញុំខ្ញុំក៏ចង់សុខសាន្តព្រះអង្គយាងមកដល់ ទូបង្គំបណ្ដឹងថាព្រះអង្គយកបណ្ដាល់មិនបានទទួលព្រះដំណើរសូមព្រះអង្គរីកជាតិទៀតលោកទាំងពីរមិនបាច់គូសំទេបានចឹងនិយាយគ្នាយ៉ាងណាទៅហើយព្រះអង្គទូបង្គំគ្មានលទ្ធភាពធ្វើឲ្យព្រះអង្គអស់ព្រះសង្ឃឹមលោកម្ចាស់បានតាំងចិត្តរួចទៅហើយអង្វរតទៅទៀតក៏អត់ន័យដែរទូបង្គំសូមលាទៅវិញហើយតែចុះអរព្រះគុណព្រះអង្គព្រះអង្គស្ដេចយាង ព្រះអង្គទូបង្គំសម្រេចចិត្តហើយសូមព្រះអង្គរាជានុញ្ញាតឲ្យទូបង្គំទៅឆ្ងាយដើម្បីរក្សាកិត្តិយសទូបង្គំផងលោកអញ្ជើញអង្គុយទៅអរព្រះគុណព្រះអង្គការនោះលោកខិតខំប្រឹងប្រែងតស៊ូប្រថុយទាំងគ្រោះថ្នាក់ស្លាប់គ្រប់គ្រងរាជសារបស់អតីតព្រះរាជាជួយយើងគ្រងរាជបានគុណសម្បត្តិដ៏ធំធេងគឺគ្មានអ្នកណាអាចប្រៀបស្មើបាន លោកម្ចាស់ដាក់ខ្លួនពេលនេះអ្នកណាក៏គេបន្ទោសយើងដែរអីយ៉ាព្រះអង្គក៏ដោះទូបង្គំរក្សាព្រះអង្គគឺព្រោះតែអនាគតមហាសង្ឃសូមឲ្យព្រះអង្គគ្រងរាជក៏ដើម្បីមហាសង្ឃមានភាពរុងរឿងពេលនេះទូបង្គំដកខ្លួនក៏ព្រោះតែដើម្បីមហាសង្ឃយើងដែរចង់ឲ្យមហាសង្ឃរុងរឿង ត្រូវតែប្រើច្បាប់ថ្មីកែប្រែគោលការណ៍ចាស់ទាំងនេះទូបង្គំក៏គ្មានមធ្យោបាយល្អដែរធ្វើយ៉ាងណាទៅជួយដល់ព្រះអង្គបានដូបើសិនជាកំណត់មិនល្អព្រះអង្គក៏តែងតែយល់ដល់មុខមាត់របស់ទូបង្គំដល់ពេលនោះធ្វើឲ្យព្រះអង្គទើសទល់ព្រះអង្គអាកាត់មិនរួចបើលោកសំឈប់ពីតំណែងអ្នកណាទទួលតំណែងនេះទៅ ឬបុយថាព្រះអង្គមិនទាន់មានជំរឿសនៅឡើយវាងអានសឺយ៉ាងម៉េចដែរវាងអានសឺជាមន្ត្រីប្រចាំហានលីមានលទ្ធភាពគ្រប់គ្រាន់តែឋានៈជាលោកអបរាជគឺនៅស្ទើរណាស់ហេតុអីទៅមនុស្សដែលមានតម្លៃកំពូលត្រូវតែមានទឹកចិត្តធំទូលំទូលាយយល់ដល់រាសយល់ដល់ជាតិហើយព្រមទាំង ចេះស្លាញ់ប្រជារាស្ត្រចំណែកវាងអានសឺស្លាញ់ប្រជារាស្ត្រប៉ុន្តែមានចិត្តចឹកអៀតចឹកអល់បន្តិចគ្មានលទ្ធភាពស្គាល់ចិត្តមនុស្សគ្រប់គ្នាបើសិនជាព្រះអង្គដឹកនាំមន្ត្រីទាំងឡាយទៅទូតទឹករលកនៅទន្លេលឿងប្រកាសជាឃើញថាទន្លេធំទឹកហូរខ្លាំងទន្លេតូចប្រកាសជាគ្រោះថ្នាក់អ្នកដែលអាចទទួលតំណែងនេះគឺជានរណាទៅស៊ូស៊ឺស៊ូស៊ឺ ស៊ូស៊ឺគ្រប់ព្រះរាជាស្លាញ់ព្រះរាជាមានវិធីអរិជ្ជការឹងមាំព្រមទាំងជួយដល់រាជកិច្ចផុតពីក្រីក្របានគ្រប់មធ្យោបាយដោះស្រាយកិច្ចការគ្រប់បែបយ៉ាងប៉ុន្តែកន្លងមកយើងលើកលោកនិយាយថាស៊ូស៊ឺចូលសំណាក់ហានលីងក៏មិនទាន់មានសិទ្ធគ្រប់គ្រាន់ដែរហេតុអីបានជាថ្ងៃនេះឲ្យគេទទួលតំណែងនេះទៅវិញហេយ៉ាហើយអ្នកមើលច្បាស់អ្នកដែលធ្វើវង្វេង ពបាត់ថ្ងៃនេះទូបង្គំឈឺនៅក្នុងផ្ទះគិតហើយគិតទៀតទូបង្គំក៏កាន់តែយល់ពីទេពកោសលរបស់ស៊ូស៊ឺមនុស្សល្ងង់ប្រកាសជាមើលមិនយល់ពីមុនទូបង្គំពិតជាល្ងង់ពេក
บาดเจ็บบกเวคลุดไอ้อดิตปริจีเย็นจ่องประสบมือมนุษย์ปู่กายเปล่ามนุษย์กาดอดิตปริจีมีเปรียบบรรทุลบ่าวโอตระโกสู้เตียงปีอาจตัวตัวดำได้เจี๊ยบประหลาดบานเปล่าบรรเปล่าใส่เลือเปรียอ่องปัตย์อดิตปริจีเย็นจ่อง บ้านอ้อยตุบกุมดอกกาปีเศร้าจะมือหนึ่งสู้ซื้อระยะปีตุบกุมโยธาสู้ซื้ออ้ายตะตุลกิจการเตียงดีบานสู้ซื้อสู้ซื้อเยอะมันตอนยุลปีกีฉบับหนึ่งไรตาลูกโยธาสู้ซื้อเปรียบจะมือหนึ่งวางอันซื้อจะไม่ได้เฮ้ตุบกุมโยธาโนก็โดยเจี๊ยบพระอ่องโนบนไตรเตียงไหลเติร์ดเติร์ดตันเลยลึกจัง ตนเลทมตึกโฮตึกบกกอกคลังตนเลโตยดะเมียนกรูธนะคือวางอ่านสื่อลูกมาจ้ายึงเปิดจะโจชัดตนเลเรื่องได้เพลิดตึกโต้ตึกโฮเบาตะบกคลังเปรียบโดยจะใส่เบาบ้าตนเลทมเพื่อดำนาทอมมาด้าตึกโฮสาวนะโดยจะขมิ้นนี่เปรียอง เขี้ยมลือทาสู่ซื้อเรียบก้าวมาดองตีดหอยปิดแมนกี้จิบโอนทลายรบสู่ซื้อชั่วโมงวางจนจืดมาเชื่อรูปเรื่องอย่างดอกสะอาดโดยเต็มอัดซอกู้ใส่สะอาดเลยปิดประกาศเป็นในปุ๊กี้มาดองกุ้งแต่จูบตีลบประกาศจะดังถากช่อมในยีนี่มันคง โดยจิตสู้ซื้อดอกคลีบดอลเฮาลูกครูลูกครูสู้ซื้อลูกครูลูกครูลูกครูมันลูกครูส่งทวายมันกลุ่มลูกครูเอ๋กระเป๋าเรามาเครื่องเรามา ลูกครูเข้มมาสู้ใช้เชื้อสารมาลูกครูมันกูนั่นลูกครูมันจะตัวปุกช่อมเต้เฮ้เต้าเต้จังเต้าเต้จังลูกครูสกสบายเตี้ยสกสบายสกสบายสู้ซื้อเอาไว้ไว้เรียบจำรุ่ยรอเฮาเด้อเรียบจำรุ่ยเฮ้อ๋อตาให้ลูกตั้งปีนี่คือจีประพันธ์มาขย่มวางยนต์จื้อวางยนต์จื้อสมกรบลงมาจากตั้งปีเฮ้เฮ้เฮ้กูเจ้าเดินสี่สู้ปัจจิสะอาดแบนเอ้อปัจจิสะอาดอ๋อเจ้าแมน เซเลียนตัวช่อมนิ่งลังตะมนต์เตอร์นะเอากลับมาชายกูสู้เสือฉบับจ้าหนุ่มมีกับพลับพโดไอ้ให้หนังสู่เชอะมาจอมปีละอ่อนนะหานี่ก็เจียวกะได้ผู้ไอ้อาจเป็นใจถวยได้ได้อ๋อ ปริจีเป็นเปรียบวิธีเพื่อเอาจีดอารมณ์เรื่องจีสำนางล้อระบอกเรียประกอบเฮยประกอบเฮยสู้ๆอย่าไปเต่าเฮยก็เราบอกไอ้ตายแต่เตรียมเตี้ยกายปลายโกกาจัดเตียงดีเป็ดตีตัวจีกายดีกายดูสลับก็บัดเจ็ดสลายได้ทั้งไอ้ดีดีพิกาไก่ปลายโกกาจะให้ไอ้บัดเจ็ดเดินสกีมเต่าวิ่งจุ่มเรียบตามตังเจ้าเป็นนิชมปัจจิจังจุ่มลงมาจากวังเสือ ตาเปิดสู่ซื้อเบียดเปี้ยจีจราเจ้าหนี้ยืมจมูกก้อนแบบนี้บัดไอตีไอเหล่านี้จอกจูบก้อนนัดจูบก้อนก็บันเกิดได้ว่าอ่านซื้อไปดิรู้ว่าขลังดอกไม่เวียจ้าไม่เวียเอาฉับหน่อยฉับละเฮงดำตะกระดาวตื้อดำตะกระดาวตื้อลูกมันจ้ามีกาไอบันเจ็บปัญญาปัญญาอย่างนี้คือช่วงตรวจการมุดตึกมุดตึกเต้าเฮยลูกมันจ้าก็ลองมาไอลูกมันจ้ามุดตึกลูกมันจ้าเจตแต่ทารบุลขึ้นไปตำหนิตีไอเหล่านี้ไม่ก็ทำนี้จังมุดตึกเถอะลอยเปลี่
យថ្ងៃនេះយ៉ាងម៉េចនឹងទៅកកធ្លាក់ក្នុងខែនេះទៀតដឹងបើមិនអញ្ចឹងគឺព្រះអាទិត្យរះពីទិសខាងលិចហើយហើយអាជួយដោះឲ្យខ្ញុំមកចាប់ឡើងទៅចាចាចាលោកម្ចាស់ព្រះអង្គម្ចាស់វិញនិងព្រះអង្គម្ចាស់កៅផ្ញើសាលិខិតមកជួយលោកទៅស៊ីឆ្លើយតបទៅយើងមានការរវល់មិនអាចទៅបានទេលោកម្ចាស់ពីបសាលវិញយើងបានបដិសេធដល់ព្រះអង្គម្ចាស់អ៊ីឆុនឬគូសៀងតាហើយថ្ងៃនេះបើយើងបដិសេធម្ដងទៀតដូចជាមិនសមអាយ៉ាឆ្លើយតបតាមយើងទៅយើងត្រូវការជួបមនុស្សដ៏សំខាន់ម្នាក់អ្នកណាទៅបានជាធ្វើឲ្យភ្ញាក់ផ្អើលដល់លោកម្ចាស់យ៉ាងនេះស៊ូស៊ឺត្រឡប់មកវិញហើយណា
ឥឡូវនេះគ្មានអីឆ្ងាញ់ទេយើងទាំងអស់គ្នាត្រាំហូបទៅនៅឯណេះបន្លែគ្រប់យ៉ាងត្រីសាច់ទាំងឡាយគឺថ្លៃជាងមិនចេះប្រមាណដងទៅទៀតការរស់នៅពិតជាមានការលំបាកខ្លាំងណាស់អ្នកបងប៉ណ្ណឹងគ្រប់គ្រាន់ហើយអ្នកបងកុំអារម្មណ៍ពេកប៉ណ្ណឹងគ្រប់គ្រាន់ហើយអូនបានសន្យានឹងបងថាពេលហូបបាយមិននិយាយពាក្យទាំងនេះទេលោកបងសឺលោកម្ចាស់វាំងលោកម្ចាស់លីលោកម្ចាស់ហឹងកំពុងតរងចាំជួបបងអញ្ជើញពួកគាត់ទៅបន្ទប់ភ្ញៀវទៅបាទសួស្ដីយើងកំពុងតាមរកពួកគាត់មិននឹកស្មានថាពួកគាត់បានជាមករយយើងវិញពិតជាប្រសិនណាបងប្រុសពួកគាត់ទាំងបីមកព្រមគ្នាសម្ដីត្រូវប្រយ័ត្នប្រយែងបន្តិចម្យ៉ាងទៀតលីវៃលីវជាមនុស្សចម្លែកនិយាយអ្វីក៏ដោយកុំនិយាយឲ្យជ្រុលអ្នកនាងសៀវលៀននិយាយត្រូវសូមបងត្រូវប្រយ័ត្នប្រយែងសម្ដីផងអរគុណហើយសៀវលៀនមិនចេះអៀនខ្មាស់ទេហ៎នាងហៅបងប្រុសយ៉ាងនេះសមទេនាងត្រូវស្គាល់ច្បាស់ទម្លាប់ថ្ងៃក្រោយត្រូវហៅលោកស៊ូប៉ះផ្ដាមមែនបងប្រុសបងទៅទទួលភ្ញៀវសិនចុះទៅជួបភ្ញៀវមើលចុះខ្ញុំប្រដូរសម្លៀកបំពាក់ក៏ដោយសារតែបញ្ជប់ស៊ូស៊ឺដែរលោកម្ចាស់តាចេញមកហើយអូលោកម្ចាស់នេះគាត់គឺលោកម្ចាស់លីវៃឈីងលោកម្ចាស់ស៊ូស៊ឺសុំគោរពហើយនេះគឺជាបិទរួមថ្នាក់មិនចាំបាច់ណែនាំទេសួស្ដីបងស៊ូស៊ឺឬស៊ូឈឺតោះជឿហើយលោកម្ចាស់ទាំងពីរសុំចេញអង្គុយអូបងមកអង្គុយទៅអង្គុយទៅអឺស៊ូស៊ឺតើឯងចាំទី6ឆ្នាំមុនពីដែលអាចជួបដំណើរយើងគឺយ៉ាងណាដូចជាការពីរម្សិលមិញអញ្ចឹងអើកាលនោះយើងធ្វើការដូចចិត្តនៅក្នុងពេលនោះគ្មានមន្ត្រីណាម្នាក់គៀបបញ្ជូនដំណើរយើងសោះចំមែនហើយកាលនោះលោកម្ចាស់និយាយថាគ្មានណាមកជួបដំណើរលោកម្ចាស់ក៏លោកម្ចាស់ទៅណាមកណាម្នាក់ឯងបានពេលនេះខ្ញុំនឹងចង់ចាំរហូតហើយពេលនោះយើងបាននិយាយទៀតថាមានស៊ូស៊ឺម្នាក់មកជួបដំណើរយើងស្មើនឹងមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកឥឡូវនឹងឃើញឡើងវិញពិតជាគួរឲ្យរំភើបក្នុងចិត្តណាស់ត្រូវហើយយ៉ាងមិនទៅឲ្យស៊ូស៊ឺព្រះអង្គចង់អនុវត្តនគរកាថ្មីឯងគួរតែបញ្ជាក់ថ្មីដៃខ្ញុំគិតថាគិតទៀតទីបំផុតរងចាំឲ្យត្រឡប់មកវិញនិយាយដោយខ្លីឲ្យតែមានស៊ូស៊ឺចូលរួមស្មើនឹងមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកគួរកាថ្មីនឹងមានសង្ឃឹមពិតមែនហើយស៊ូស៊ឺលោកម្ចាស់វាងតែងតែរំលឹកដល់បងរាល់ថ្ងៃយើងឮថាស៊ូស៊ឺនៅហ្វុងសៀងអនុវត្តច្បាប់ថ្មីបន្តិចទីជាពិសេសគឺច្បាប់ការងារនិងច្បាប់ការងារបម្រើតបដោយស្ម័គ្រចិត្តនេះហើយគឺជាអ្វីៗដែលយើងត្រូវអនុវត្តស៊ូស៊ឺអ្នកយល់មុនធ្វើមុនតែម្ដងលោកម្ចាស់លីសរសើរខ្ញុំពេកហើយខ្ញុំគ្រាន់តែប្រែប្រួលតាមសភាពការមិនចេះដឹងមុនស្អីនោះទេលោកម្ចាស់វាងប្រើគោលការណ៍ថ្មីទាំងឡាយមានប្រសិទ្ធភាពល្អណាស់នេះហើយទើបហៅថាអ្នកដឹងមុនឥឡូវនេះស៊ូស៊ឺក៏ចេះសរសើរអ្នកដទៃយ៉ាងនេះដែរអ្វីដែលបងប្រុសខ្ញុំនិយាយជាការពិតកន្លងមកបងប្រុសខ្ញុំតែងតែប្រាប់ខ្ញុំពីការងាររបស់លោកម្ចាស់វាងនៅឯនោះដែរស៊ូស៊ឺនេះគឺជាការពិតនេះគឺជាការពិតហើយពិតជាប្រសើរដល់ជឿហៅគឺជាបំណងរួមថ្នាក់របស់លោកកាលនោះអ្នកតាពីកែប្រែច្បាប់នៅក្នុងសំណាក់សិក្សាស្ទើរតែធ្វើមេកឡាប់ចាក់ទៅហើយឥឡូវនេះរបៀបរបបនៃការសិក្សាត្រូវកែប្រែប៉ុន្តែទម្លាប់អក្រក់កាលពីមុនគឺនៅដដែលកែប្រែរបៀបរបបសិក្សាក៏ដូចជាកែប្រែរបៀបរបបរាជការដែរតែបើមិនកែប្រែច្បាប់ទម្លាប់ក៏នៅតែអត់ប្រយោជន៍ដែរលោកម្ចាស់និយាយនេះពិតជាមានន័យហើយដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែពុតដៃគ្នាកែប្រែគោលការណ៍ទាំងស្រុងធ្វើឲ្យមេកឡាប់ចាក់ម្ដងទៀតពិតមែនហើយពីមុនខ្ញុំធ្លាប់ឮគេនិយាយថាស៊ូស៊ឺក្លាហានធ្វើអ្វីបច្ចេកខ្លាចមើលទៅស៊ូស៊ឺក្រោយពីស្ដាប់លោកម្ចាស់វាងនិយាយយ៉ាងនេះប្រកាសជាបច្ចេកថ្មីដៃមិនចេះទៅស្ងៀមហើយបែបទីពិតជាធ្វើមេកឡាប់ចាក់មែនហើយដូចជាសម្បត្តិឲ្យលោកម្ចាស់វាងផ្ញើខ្ញុំអញ្ចឹងគឺបញ្ជាក់ពីការអនុវត្តច្បាប់ថ្មីមែនហើយបែនហើយសម័យកាលយានជុងដោយសារតែមានចិត្តទូលំទូលាយពេកធ្វើឲ្យផែនការនោះមានការយឺតយ៉ាវហើយនេះហើយការកែប្រែច្បាប់នៅក្នុងពេលនោះក៏ត្រូវអខន្តទៅវិញពិតមែនហើយពិតមែនហើយនេះគឺជាគំរូមុនប៉ុន្តែខ្ញុំយល់ថាការបរាជ័យនៃច្បាប់ថ្មីនៅស៊ីងលីងគឺដោយសារតែច្បាប់នោះមិនទាន់ត្រឹមត្រូវមើលទៅស៊ូស៊ឺប្រកាសជាមានគំនិតផ្សេងទៀតហើយខ្ញុំសួរលោកទៅមើលកុំនិយាយពីរឿងអតីតកាលនិយាយពីរឿងបច្ចុប្បន្នលោកគួរតែកែប្រែគោលការណ៍ទាំងនេះទៅតែកែប្រែតើកែប្រែយ៉ាងណាកែប្រែចំណុចដែលខ្វះខាតល្អណាស់
តើខ្វះខាតត្រង់ណាខ្លះកងតបច្រើនមន្ត្រីច្រើនចំណាយច្រើនជាតិក្រពជារាក្រកងតបខ្សោយសាលាក្តីច្បុកច្បល់ច្បាប់មានការបន្ទិញបន្ទងគ្នាមិនអាចទៅមុខបានហើយនេះហើយធ្វើមានការខុសឆ្គងរឿងដែលមិនសមហេតុផលក៏កើតឡើងល្អលោកនិយាយនេះពិតជាល្អណាស់ស្ថានភាពជាតិគឺអញ្ចឹងទៅហើយបើសិនជាយើងមិនប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តធ្វើការកែប្រែគោលការណ៍ឲ្យបានឆាប់ធ្វើយ៉ាងម៉េចអាចលុបចោលនូវគោលការណ៍ចាស់ប
ហើយបែកគ្នាបីថ្ងៃអ្វីអ្វីអាចមានការផ្លៃកុំថាឡើយស៊ូស៊ឺដែលជាអ្នកប្រាជ្ញហើយបែកគ្នាប្រមួយឆ្នាំទៀតយើងក៏ចង់ស្ដាប់ដែរហើយអ្វីបានជាកែមិនតាន់បានសភាពការចម្ពោះមុខມັນការគឺមិនបានប៉ុន្តែប្រញាប់ពេកគឺមិនបានទេបើសិនជាមិនការជាតិខ្សោយរៀបក្រមມັນអាចទប់ទល់ស្ថានភាពខាងក្រៅក្នុងស្រុកក៏មិនបានសោះកាយទាំងប្រញាប់ខាតទាំងលើខាតទាំងក្រោមប្រជារាស្ត្រនឹងមានការលំបាកបើស្រាល់គឺចុកខ្សោយថែមទៀ
ត្រូវតែកំណត់គោលការណ៍ឲ្យបានច្បាស់លាស់ធ្វើបណ្ណាការបណ្ដាគោលការណ៍ទាំងនេះត្រូវឲ្យប្រជារាស្ត្រអនុវត្តមួយរយៈពេលរួចហើយពួកយើងនឹងធ្វើការកែប្រែទាំងស្រុងតែម្ដងបើតាមកំណត់របស់លោកតើគោលការណ៍ថ្មីពីរណាទើបអាចយកមកប្រើបានប្រហែលជា 20 ឆ្នាំទៅ30ឆ្នាំមក20ឆ្នាំទៅ30ឆ្នាំមក20ឆ្នាំទៅ30ឆ្នាំហ្នឹងហើយអញ្ចឹងយើងទាំងពីរអ្នកនឹងចាស់ជ្រុលរីឯមហាសង្ឃក៏ជ្រុលពេលទៅហើយដែរស៊ូស៊ឺលោកនិយាយនេះមិនត្រឹមត្រូវទេខ្ញុំមានសំណួរមួយអំបញ្ញមិញលោកជាអ្នកនិយាយថាយើងនៅចិនចើប្រើច្បាប់ថ្មីមានប្រសិទ្ធភាពល្អហើយបានជិះមិនយកគោលការណ៍ទាំងនេះមកប្រើជាទូទៅលោកបែរជាឲ្យយើងធ្វើបណ្ដាលកែបណ្ដាលតើមានន័យថាម៉េច
ើបានហើយមានការងារស្រួលប៉ុន្តែបើសិនជាអនុវត្តទូទាំងនគរសមត្ថភាពមិនគ្រប់គ្រាន់ច្បាប់ក៏ធ្វើមិនបានហើយនេះហើយចិនចឹងនឹងនគរទាំងមូលមិនអាចយកមកប្រៀបធៀបគ្នាបានទេបានហើយឥឡូវថ្មនេះទៅហើយខ្ញុំក៏មិនចង់រំខានលោកទៀតដែរសង្ឃឹមថាអ្នកទាំងពីរចូលបម្រើរាជការឲ្យបានឆាប់ខ្ញុំទៅវិញហើយស៊ូស៊ឺសូមអរគុណលោកម្ចាស់អរគុណលោកម្ចាស់ទាំងអស់គ្នាលោកបងឯងនៅតែចរិតដដែលកែមិនរួចទេនេះគឺជាអង្គទេជាហើយការពិភាក្សាថ្ងៃនេះខ្ញុំយល់ថាស្ថានភាពពិតដូចជាមិនសូវស្រួលហើយNo.